សួស្តីបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខដែលមានឈ្មោះថាសឡមជូរក្រាក់បងប្អូនហើយសឡមជូរក្រាក់នេះគឺខ្ញុំមិនដឹងថាគេដាក់ឈ្មោះថាសឡមជូរក្រាក់ឬក៏សឡមជូរព្រៃទេបងប្អូនដោយសារខ្ញុំមិនមែនជាអ្នកស្រុកហ្នឹងអញ្ចឹងទៅខ្ញុំអត់សូវស្គាល់ទេប៉ុន្តែពេលដែលខ្ញុំបានញ៉ាំហើយគឺខ្ញុំមានអារម្មណ៍ថាវាឆ្ងាញ់ណាស់បងប្អូនមានរសជាតិជូរប្រៃជូរប្រៃនឹងសឡដាក់មកល្មមគ្រឿងដែលយើងផ្សំហ្នឹងគឺឆ្ងាញ់ហើយបងប្អូនស្លមួយមុខនេះគឺយើងអាចស្លជាឆ្អឹងជំនីជ្រូកឬក៏មាន់អីចឹងទៅក៏បានដែរឬក៏សាច់ទាអីចឹងទៅនិយាយទៅស្លឲ្យតែយើងផ្សំគ្រឿងឆ្ងាញ់គឺឆ្ងាញ់ហើយនិយាយទៅហើយស្លមជូរក្រាក់ខ្ញុំថ្ងៃនេះគឺខ្ញុំមានមាន់ចំនួនមួយចាហៀងប៉ុន្តែមួយចាហៀងហ្នឹងគឺខ្ញុំអត់បានស្លទាំងអស់ទេដោយសារខ្ញុំទុកប្រឡាក់ខ្លះបើសិនជាខ្ញុំស្លទាំងអស់គឺគ្រួសារខ្ញុំញ៉ាំអត់អស់អញ្ចឹងខ្ញុំអាចលៃទុកខ្លះអញ្ចឹងទៅខ្ញុំស្លធម្មតាមួយចានហើយស្លម្ជូរក្រាក់របស់ខ្ញុំនឹងគឺបន្លែរបស់វាគឺមានត្រប់ស្រួយត្រប់ស្រួយនឹងគឺខ្ញុំជ្រើសយកបន្តិចដែរទេបើដាក់ឆើនខ្លាច់ញ៉ាំអត់អស់អញ្ចឹងទៅវាបន្លែឆើនជាងសាច់អញ្ចឹងទៅហើយក៏មានខ្ទឹមក្រហមខ្ទឹមសយើងពុះវាជា4ជា4អញ្ចឹងទៅឲ្យវារៀងនៅធំធំបន្តិចស្មើនឹងត្រប់ដែរហើយក៏មានស្លឹកក្រូចសើចមានគល់ស្លឹកគ្រៃមានម្ទេសអញ្ចឹងទៅខ្ទឹមសខ្ទឹមក្រហមនឹងហើយក៏បងប្អូនខ្ញុំក៏មានម្ទេសឆ្អើរដែរហើយម្ទេសឆ្អើររបស់ខ្ញុំនឹងគឺបងប្អូនខ្លះគាត់ដាក់ទេតែខ្ញុំដាក់តែមកយកពណ៌ហើយគល់ស្លឹកគ្រៃរបស់យើងនឹងគឺយើងកាត់ជាកង់ដើម្បីដំហើយបន្តយើងយកទៅរំលីងបន្តបន្តទៀតគឺយើងរៀបចំគ្រឿងដាក់ម្ដុំដែរគ្រឿងដែលយើងរៀបចំនឹងគឺយើងដាក់មួយឡែកសិនទៅសឹមយើងងាកមកធ្វើម្ទេសឆ្អើរដែលយើងរៀបចំទុកត្រាំបាញ់មិញហ្នឹងគឺម្ទេសឆ្អើរខ្ញុំត្រាំទឹកក្តៅលឿនឆាប់បានច្រាំហើយយើងច្រាំឲ្យម៉ត់ទៅយើងទុកម្លែកហើយគឺយើងងាកមកធ្វើប្រហុករបស់យើងគឺយើងច្រាំដែរបងប្អូនយើងដាក់ចំនួនតិចដែរទេនិយាយទៅប្រហុកហើយនឹងម្ទេសហ្នឹងគឺយើងដាក់ទៅតាមបរិមាណនៃសម្លរបស់យើងតិចឬក៏ច្រើនហ្នឹងទៅបងប្អូនវាធ្វើគឺអត់ប្រហាក់ប៉ុន្មានទេហើយក៏អត់យូរដែរយើងគ្រាន់តែរៀបចំគ្រឿងវាហើយឆាឆុលទៅយើងងាស់ទឹកចោលហ្មងយើងធ្វើហើយយើងទុកចោលបានហើយបន្ទាប់មកទៀតគឺយើងដាក់ឆ្នាំងយើងឲ្យក្តៅទៅដាក់ប្រេងឆាចូលបន្តិចហើយដាក់គ្រឿងដែលយើងរៀបចំបាញ់មិញហ្នឹងគឺលីងចូលលីងទៅលីងមកទៅដល់តែគ្រឿងរបស់យើងហ្នឹងរៀងល្មមឆ្អិនឬក៏រៀងពណ៌បន្តិចទៅសឹមយើងដាក់ប្រហុកលីងចូលជាមួយហើយបន្ទាប់ពីយើងដាក់ប្រហុកហើយយើងលីងទៅលីងមកទៀតទៅយើងសំយើងដាក់ម្ទេសឆ្អើរដែលយើងច្រាំបាញ់មិញហ្នឹងចូលហើយយើងលីងបែបនេះទៅហើយគ្រឿងរបស់វាគឺអត់មានអីច្រើនទេបងប្អូនមានដុំសុបខ្នោសប៊ីចេងនិងស្ករត្នោតហើយពេលនេះខ្ញុំបានដាក់ម្ទេសឆ្អើរដែលយើងច្រាំបាញ់មិញហ្នឹងយើងដាក់ចូលលីងទៅលីងមកទៅឲ្យវារៀងឆ្អិនតិចទៅយើងមើលវាហងខ្លាយវាខ្លោចជាងទៅហើយស្ករត្នោតស្លមួយមុខនេះគឺយើងដាក់ស្ករសក៏បានដែរគ្រាន់តែស្ករត្នោតយើងដាក់ទៅមើលទៅវាមានរសជាតិឆ្ងាញ់ហើយយើងលីងឲ្យបែបនេះទៅសឹមយើងដាក់សាច់ចូលដើម្បីរំលីងវាជាមួយគ្នាទៀតហើយយើងរំលីងបែបនេះប៉ុន្តែដោយសារវារៀងខ្លោចបងប្អូនទៅអញ្ចឹងខ្ញុំថែមទឹកបន្តិចថែមទឹកហើយយើងធ្វើការរំងាស់វាទៅតែរីងទឹកដែលយើងថែមហ្នឹងទៅចាំយើងចាក់ទឹកស្អាតចូលហើយរំងាស់វាទៅហើយខ្ញុំក៏បានដាក់គ្រឿងដាក់ប៊ីចេងអញ្ចឹងទៅដុំសុបខ្នោអញ្ចឹងទៅហើយនេះខ្ញុំថែមទឹកព្រោះអីមិញហ្នឹងវាខ្លោចហើយអំពិលបងប្អូន
អំពិលទុំហ្នឹងគឺយើងអាចដាក់អំពិលទុំឬក៏អំពិលខ្ចីបានអត់អីទេព្រោះឯម្ជូរវាអាចប្រើបានទាំងអស់ហើយយើងធ្វើរំលីងបែបនេះទៅតោះតារំងាស់ឲ្យរីងទឹកបន្តិចបន្តិចហ្នឹងទៅសំយើងដាក់បន្លែចូលហើយដាក់បន្លែចូលហើយគឺយើងដាក់ទឹកស្អាតរំងាស់វាចោលហើយយើងភ្លក់មើលទៅតាមចំណង់ចំណូលចិត្តរបស់យើងទៅបងប្អូនរបៀបស្លោម្ជូរក្រាក់ហ្នឹងគឺអត់ពិបាកទេបងប្អូនគឺរបៀបធ្វើងាយងាយហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏អរគុណបងប្អូនបាយបាយ